សូមលំអានកាយគោរពជំរាបសួរដល់ប្រិយមិត្តដែលកំពុងតែតាមដានទស្សនាកាផ្សាយរបស់ភេកនៃវិទ្យុអបសរាជាទីមេត្រីនៅខណៈពេលនេះនាងខ្ញុំសេរីលីកាសូមជូនព្រឹត្តិការណ៍ប្រចាំថ្ងៃខេត្តចំនួន 6 តេទៀងបានគម្រោងវិនិយោគនិងបង្កើតតំបន់ពិសេសដែលមានទំហំទឹកប្រាក់ជិត 3000 លានដុល្លារចិនដាក់ពន្ធលើការនាំចូលស្រាគូញអរបស់អឺរ៉ុបបន្ទាប់ពីសហភាពអឺរ៉ុបដាក់ពន្ធលើរថយន្តអគ្គិសនីរបស់ខ្លួន ក្រុមយុវជនកម្ពុជាជាប់ជ័យលាភីលេខ 2ក្នុងការប្រកួតមនុស្សយន្តអន្តរជាតិនៅប្រទេសក្រិកអាហារូបករណ៍ថ្នាក់បរិញ្ញាបត្រ15កន្លែងនៅសាកលវិទ្យាល័យអាមេរិកខាងភ្នំពេញឆ្នាំសិក្សា 2021-2025 លោកពេជ្រសុផាន់ធានាថាពេជ្រសម្បត្តិមិនអោយមហាជនខកចិត្តនោះទេបើទោះបីជាទុំគិតទីអាយឈឺខ្ពស់ដល់ណាក៏ដោយរួមជាមួយព្រឹត្តិការណ៍សំខាន់ៗមួយចំនួនទៀត ព្រឹត្តិការណ៍ជាទីមេត្រីជាការចាប់ផ្ដើមនៃកម្មវិធីនាងខ្ញុំសូមជម្រាបជូនលោកអ្នកអំពីព្រឹត្តិការណ៍សេដ្ឋកិច្ចនិងអប់រំខេត្តចំនួន 6 ទាក់ទាញបានគម្រោងវិនិយោគនិងបង្កើតតំបន់សេដ្ឋកិច្ចពិសេសដែលមានទំហំទឹកប្រាក់ជិត 300 លានដុល្លារបង្កើតការងារប្រមាណជាង 20,000 កន្លែង ក្នុងខែកញ្ញាឆ្នាំ 2024ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC បានអនុម័តគម្រោងថ្មីចំនួន26គម្រោងនិងគម្រោងពង្រីកផលិតកម្មចំនួន2គម្រោងដែលមានទុនវិនិយោគសរុបប្រមាណជា 443 លានដុល្លារអាមេរិកហើយអាចបង្កើតឱកាសការងារបានប្រមាណជិត 25,000 កន្លែងក្នុងចំណោមគម្រោងវិនិយោគសរុបមានគម្រោង 6 ចង់បង្កើតតំបន់សេដ្ឋកិច្ចពិសេសនិងវិនិយោគក្នុងតំបន់សេដ្ឋកិច្ចពិសេសដែលមានទឹកប្រាក់ជិត 300 លានដុល្លារអាមេរិក បង្កើតការងារបានប្រមាណ 20,000 កន្លែង យោងតាម CDC ខេត្តពោធិ៍សាត់ទទួលបានគម្រោងវិនិយោគចំនួន 2 ទី 1 មានទីតាំងស្ថិតនៅក្នុងភូមិសារវ័នឃុំស្នាអន្សាស្រុកក្រកក្នុងទុនវិនិយោគប្រមាណជាង 70 លានដុល្លារអាមេរិក និងអាចបង្កើតឱកាសការងារចំនួន 708 កន្លែង ទី 2 គម្រោងវិនិយោគបង្កើតរោងចក្រផលិតដំឡើងនិងបង្គំសមាសធាតុជាក់លាក់គ្រឿងម៉ាស៊ីននិងមេកានិកដែលមានទីតាំងស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសពោធិ៍សាត់ក្នុងទុនវិនិយោគប្រមាណជាង 38 លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន 3,918 កន្លែង ចំណែកឯខេត្តស្វាយរៀង ទទួលបានគម្រោងបង្កើតតំបន់សេដ្ឋកិច្ចពិសេសហ្វុងហ្វូអ៊ីនធឺណេសិនណលដែលមានទីតាំងស្ថិតនៅក្នុងភូមិត្រពាំងផ្លុងឃុំញើភូមិព្រះបាក់កនិងភូមិព្រៃសកុំឃុំព្រៃធំស្រុកកំពង់រូក្នុងទុនវិនិយោគចំនួន 55 លានដុល្លារអាមេរិកនិងអាចបង្កើតឱកាសការងារបានចំនួន251កន្លែងខណៈដែលតំបន់សេដ្ឋកិច្ពិសេសមែនហាត់ថេនទទួលបានគម្រោងវិនិយោគបង្កើតរោងចក្រកែច្នៃអាលុយមីញ៉ូមក្នុងទុនវិនិយោគប្រមាណជាង 20 លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន 684 កន្លែង តំបន់សេដ្ឋកិច្ចពិសេសសុវណ្ណភូមិនៅខេត្តកណ្ដាលទទួលបានគម្រោងវិនិយោគបង្កើតរោងចក្រកែច្នៃផលិតផលពីទឹកដោះគោភេសជ្ជៈគ្រប់ប្រភេទគ្មានជាតិអាល់កុលនិងអាហារគ្រប់ប្រភេទក្នុងទុនវិនិយោគប្រមាណជាង 37 លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន 58 កន្លែង ដោយឡែកតំបន់សេដ្ឋកិច្ចពិសេសក្នុងក្រុងព្រះសីហនុទទួលបានគម្រោងវិនិយោគបង្កើតរោងចក្រផលិតខ្សែភ្លើងខ្សែកាបរលកខ្សែកាបដែកនិងរលកខ្សែកាបឈើក្នុងទុនវិនិយោគចំនួន 25 លានដុល្លារសហរដ្ឋអាមេរិកនិងអាចបង្កើតការងារបានចំនួន 1,188 កន្លែង ពាក់ព័ន្ធទៅនឹងការវិនិយោគបង្កើតតំបន់សេដ្ឋកិច្ចពិសេសនេះអ្នកឧកញ៉ាលឹមហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាធ្លាប់បានលើកឡើងថា ការបង្កើតតំបន់សេដ្ឋកិច្ចពិសេសទោះក្នុងទំហំណាក៏ដោយគឺជារឿងចំណេញលើចំណេញពោលគឺចំណេញទាំងក្រុមហ៊ុនវិនិយោគក្រោមការទទួលបានអនុគ្រោះលក្ខខណ្ឌនិងការលើកទឹកចិត្តពីរដ្ឋាភិបាលចំណេញទាំងប្រជាពលរដ្ឋតាមរយៈការទទួលបានការងារធ្វើដែលជំរុញដល់កំណើនសេដ្ឋកិច្ចជាតិទាំងមូល នំបញ្ចុកកំប៉ុងជាអាហារកែច្នៃថ្មីប្លែកបង្កើតឡើងដោយកូនខ្មែរជាពលករធ្វើការនៅប្រទេសកូរ៉េខាងត្បូងកំពុងមានតម្រូវការទីផ្សារ ខុសប្លែកពីនំបញ្ចុកដែលបរិភោគជាមួយនឹងល្បោយស្រស់ស្រស់ធម្មតាកូនខ្មែរមួយរូបដែលបានចំណាក់ស្រុកទៅធ្វើការនៅប្រទេសកូរ៉េបានកែច្នៃនិងផលិតជានំបញ្ចុកកំប៉ុងរួមជាមួយនឹងល្បោយជាប្រភេទបន្លែក្រៀមដែលមានរសជាតិឆ្ងាញ់ងាយស្រួលចម្អិនអាចរក្សាទុកបានយូរជាពិសេសមានតម្រូវការទីផ្សារទាំងក្នុងប្រទេសកូរ៉េក៏ដូចជានៅក្នុងប្រទេសកម្ពុជា នំបញ្ចុកខ្មែរជាជាហាវនំបញ្ចុកកំប៉ុងម្យ៉ាងដែលត្រូវបានផលិតឡើងដោយពលករខ្មែរមួយរូបនៅប្រទេសកូរ៉េខាងត្បូងដែលបានចេញលក់កាលពីដើមឆ្នាំ 2024ហើយបច្ចុប្បន្នក៏មានការនាំចូលមកចែកចាយនៅក្នុងប្រទេសកម្ពុជាក៏ដូចជាប្រទេសជិតខាងផងដែរ
អ្នកស្រីសឿនភីគុណជាឈ្មោះកណ្ដាលទទួលយកនំបញ្ចុកកំប៉ុងខាងលើមកលក់នៅក្នុងប្រទេសកម្ពុជាដោយដាក់ទីស្នាក់ការកណ្ដាលរបស់ខ្លួននៅក្នុងខេត្តបាត់ដំបងបានឲ្យដឹងថាចំពោះផលិតផលនំបញ្ចុកកំប៉ុងនេះមានទីផ្សារល្អដែលអតិថិជនខ្លះទិញយកទៅទទួលទានជាលក្ខណៈឯកជនជាលក្ខណៈគ្រួសារហើយខ្លះទៀតទិញយកទៅប្រគេនព្រះសង្ឃព្រោះអាចរក្សាទុកបានយូរដោយជាមធ្យមក្នុងមួយថ្ងៃអាចលក់បានប្រមាណ50ប្រអំដោយមួយប
nâng phó lất chanh bì rung chạm nơi bà tích của rê nì. Miền bà màn bây rùa chết cứ xâm lo bà hà, xâm lo gà ri nâng xâm lo nàm giá. Đại miền rùa chết ngánh đôi nông bình chọc sọt đài. Đào nhẹ tổ tuôn tiên ai thơ ca chong chứ môi nàng tật đáy lê cường đôi à hà kênh chọc đợi tây tiết đài. Lừa bì nì à vay đã chỉ lẹ khả nạ bì xét cứ nâng lơ xâm bò cầm bông vịt chọm. Có miền sở xê chi à so khám ai đói đa tha nông bình chọc khám ai. Miền tông chiên nâng rút bà sát ông cơ vôn. Đại chiên nì mất sở nhà chết bà chừng. Cú bình chẹt thả, nông bình chọc cầm bông khám ai tuần chất chi phát lật đập hòl à hà cài chnáy bông cát lang đòi lô bình chinh. Đại chiên nẹ khát đá kéo. Kào chạ chênh bì bà tích cầm nát đâm bây bòm ra ca nghiên ở cọng hôn à hà mùi cần lãnh nông bà tích của rê kháng thơ bông cát bì chân nam bì bòn bàm bình. Lột bàn pra bọt bì sao bì cần lãnh ca nghiên phóng. Nâng sắc xa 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 chiều bàn thaym phóng. Có bàn xa lập bòm phá lật chia xùm lo nông bình chọc khám ai nơi chân nam bì bòn bà phê bình. Nâng bàn tiệ tơ ngurông chạ đâm bây phá lật chia nông bình chọc cầm bông này lãng. Đòi miên ca chá lòng cán bồn tì bì sao bàn chạp bì con hiểm. Ca tờ tuôn skol stong đá nơi bà tích của rê trăm trời. Nâng bàn đạ lụa dịp lâu cá nơi đam chân nam bì bòn bà phê buồn. Chân đã bôn lờ ca nòm cho sra cô nhị ở bộ Ấrốc, bôn tòa bì giả hạp hiệp Ấrốc đã bôn lờ rần dân ở kỳ xin đi rồi bọc luôn. Đại ả áng thái chi châm nát ca bò chăng nâng ca lụ bằng khối thái, nâng đâm bây ca biên nẹ phá lất khả nông sra. Dương tam bộ phục bộ đồng miên PBBC bàn rê ca thả, chân bàn song sắc tờ lờ giả hạp hiệp Ấrốc tam rì dạ ca cầm non, nâng đã bôn lờ ca nòm cho sra cô nhị ở bộ Ấrốc, bôn tòa bì giả hạp hiệp Ấrốc bàn cầm non nâng đã bôn lờ rần dân ở kỳ xin đi rồi bọc luôn. ជាប្រតិកម្មឆ្លើយតបគណៈកម្មការអឺរ៉ុបបានជំទាស់ទៅនឹងការដាក់ពន្ធរបស់ចិនដោយផ្អែកតាមច្បាប់របស់អង្គការពាណិជ្ជកម្មពិភពលោក WTO ដោយហៅថាវាជាការរំលោភបំពានលើវិធានការពារពាណិជ្ជកម្មទោះបីជាយ៉ាងណាចិនបាននិយាយថាចំណាត់ការនេះជាវិធានការដាក់ពន្ធប្រឆាំងទៅនឹងការលក់បង្ខូចថ្លៃដើម្បីការពារអ្នកផលិតនៅក្នុងស្រុករបស់ខ្លួនយ៉ាងណាក៏ដោយបន្ទាប់ពីចិនប្រកាសពីការរឹតបន្តឹងកាលពីពេលថ្មីៗនេះភាគហ៊ុនរបស់ក្រ
យហើយរេមីម៉ាទីនបានធ្លាក់ចុះរហូតដល់8%រដ្ឋមន្ត្រីពាណិជ្ជកម្មបារាំងលោកស្រីសូហ្វីព្រីម៉ាស់បាននិយាយថាការដាក់ពន្ធរបស់ចិនហាក់ដូចជាវិធានការសងសឹកបន្ទាប់ពីសហភាពអឺរ៉ុបសម្រាប់ដំឡើងពន្ធលើរថយន្តអគ្គិសនីរបស់ចិនលោកស្រីបន្ថែមថាវិធីសាស្ត្រនៃការសងសឹកនេះមិនអាចទទួលយកបាននោះទេនិងមានភាពផ្ទុយគ្នាទាំងស្រុងនៃច្បាប់ពាណិជ្ជកម្មអន្តរជាតិហើយបារាំងនឹងធ្វើការជាមួយសហភាពអឺរ៉ុបដើម្បីចាត់វិធានការនៅអង្គការពាណិជ្ជកម្មពិភពលោក WTO គូបញ្ជាក់ផងដែរថាបារាំងមានចំណែកនាំចេញស្រាកូញ៉ាក់ចំនួន 99% ទៅកាន់ចិនហើយការរឹតបន្តឹងថ្មីមួយនេះនឹងធ្វើឲ្យប៉ះពាល់ដល់ឧស្សាហកម្មនេះជាខ្លាំងទន្ទឹមនឹងនោះចិនកំពុងពិចារណាលើការដាក់ពន្ធថ្មីលើការនាំចូលផលិតផលផ្សេងទៀតរបស់សហភាពអឺរ៉ុបមានដូចជារថយន្តសាច់ជ្រូកនិងទឹកដោះគោជាដើមជាបន្តទៅទៀតនាងខ្ញុំសូមជម្រាបជូនលោកអ្នកអំពីព្រឹត្តិការណ៍អប់រំវិញម្ដងការប្រឡងមធ្យមសិក្សាទុតិយភូមិបញ្ចប់ដោយជោគជ័យគោរពតាមគោលការណ៍ច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលទទួលយកបានក្រសួងអប់រំយុវជននិងកីឡានៅរុស្ស៊ីថ្ងៃទី9បានប្រកាសថាដំណើរការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡង8តុល្លារ2024បានប្រព្រឹត្តទៅដោយរលូនគោរពតាមគោលការណ៍ច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលទទួលយកបានបើយោងតាមក្រសួងអប់រំដំណើរការសំណេរនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបានប្រព្រឹត្តទៅរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី8ដល់ទី9ខែតុលាឆ្នាំ2024មុខវិជ្ជាប្រឡងមានចំនួន7មុខវិជ្ជាដោយថ្នាក់វិទ្យាសាស្ត្រមានប្រវត្តិវិទ្យាជីវវិទ្យាគីមីវិទ្យាភាសាបរទេសអក្សរសាស្ត្រខ្មែររូបវិទ្យានិងគណិតវិទ្យាថ្នាក់វិទ្យាសាស្ត្រសង្គមមានមុខវិជ្ជាផែនដីនិងបរិស្ថានវិទ្យាប្រវត្តិវិទ្យាភូមិវិទ្យាភាសាបរទេសគណិតវិទ្យាសិលធម៌ពលរដ្ឋវិទ្យានិងអក្សរសាស្ត្រខ្មែរ
ក្រសួងអប់រំបញ្ជាក់ថាដំណើរការសំណេរទាំងពីថ្ងៃមានភាពល្អប្រសើរដោយមានការយកចិត្តទុកដាក់ក្នុងការបំពេញតួនាទីភារកិច្ចនិងទំនួលខុសត្រូវខ្ពស់ពីគណៈមេប្រយោគទូទាំងប្រទេសគណៈកម្មការអបមានទូទាំងប្រទេសចំនួនការអបមានទូទាំងប្រទេសប្រធានអនុប្រធានមណ្ឌលគណៈកម្មការកណ្ដាលគណៈកម្មការត្រួតពិនិត្យអគារគណៈកម្មការអនុរាជដោយមានការចូលរួមសង្កេតការពីអង្គភាពប្រឆាំងអំពើពុករលួយការចូលរួមសហការពីកងកម្លាំងសហភាពសហព័ន្ធយុវជនកម្ពុជាមន្
long, prom tang ban prang prang knong gat for kaka, tam samata peer bring ring cluan. Lister tai kmian yok sam nag akasa, nung upper electronic jol tuk nung mundol prolong lai. Pai kachon dal min pan ha soko peer, min chum nuan sarop. Muroi sam sapramoy karanai. Dal knong no pai kachon min pan ha soko peer. Hai man ai ban toka prolong ban, min chum nuan dap net. Pai kachon da ai prolong like doi light, min ma pai pi karanai. Pai kachon dal chup grot natura chom, min pram pi karanai. Ri ai kana kamaka prolong at nure. Nung chum nuôi ca đài miên bánh hà sọc hợp hiếp đài mình ai bằng to phía rạc cách bàn nút miên chùm nuôn sở rốc xài sắp vào mùi nẹ. Mình đốt chùm phù vôn riêng thần hiệp nông bênh bàn chùa bà tè tật lịch nâng trơ phạp đồ bằng tù bà lông nơi thằng ngày tì bì. Đài anh nhà thông mù là than cụp lùm đạp thân nạ bàn cho ông trạc cùng giang sạc cám chùm phù bánh hà tật lịch nơi ta mình đôi bà lông. Bài khá chốn nâng ạ nô rẹ đài bàn bà rửa nôm chô tù rạp nơi nông bằng tù bà lông miên chùm nuôn bàm cá rà này. Bài khá chôn đài mình bàn một bà lông nơi mong đồng bốn hai tiêm tia chô bà lông nơi mong bằng tốp miên bày cá rà này. Giang nà cả đói đồng nà ca xâm nế bàn bằng chọp nơi mong đọc bà mũi xam xâm nịt tì rồi xía nơi thang ai tì bà mũi khai tội la chân nàm bì bòn bà phải buồn. Hai hấp xâm nà kê ca bài khá chôn nâng xâm nông ai cả xa bẹ bòn ca bà lông nâng trâu trụt bình nất đòi mọt chọt bằng phọt. Prom tiêng trâu bằng chôn một càng rìa thân hiệp nông bình đàm bây bằng to đồng nà ca còm này. Chỉ rùm đồng nà ca xâm nế nè ca bà lông xa nhà bát mê xung sắc sát tù tì dạ phúm xa mây bà lông bà mây tội la bì bòn bà phải buồn. Bàn bà rập tơ đòi cổ rộp tàm côl ca chấp bà dùng tam cơ xuống ấp rúng, tam ca krong tốc là tập hợp prolong nâng trời bạc ca nơi tam mình đôi prolong nung rít nịp nung pính nâng khai còn đá ở nơi Russia ngay tì sam sắp khai tờ la chnam pi pon mà phải buồn nâng nơi tam mình đôi prolong nâng nung khai xem xem tiết nia ngay tì sam sắp muối khai tờ la chnam pi pon mà phải buồn nâng sắp sai tam mình đang tụm nẹt tụm nong sang cùng phơi ca rồi bắt cơ xuống ấp rúng dù vị chôn nâng kề là Krom Yuvichon Campuchia chop chay lippi lake peak nong ka procurement union on trachit, no protect Greg Diamond Krom Yuvichon mok pimuroi pats of protect children procured. នៅក្នុងការប្រកួតមនុស្សយន្តអន្តរជាតិនៅប្រទេស First Global Challenge 2023 ក្រុមយុវជនកម្ពុជាបានដណ្ដើមចំណាត់ថ្នាក់លេខ 2 នៅក្នុងការប្រកួតដែលមានក្រុមយុវជនមកពី 180 ប្រទេសចូលរួមយុវតីអង្គមនីរាជសិស្សថ្នាក់ទី 10 បាននិយាយថាក្នុងការប្រកួតនោះក្រុមរបស់ខ្លួនបានឆ្លងកាត់វិញ្ញាសាចំនួន 2 ធំៗរួមមាន ទី 1 បង្ហោះផ្សព្វផ្សាយលើបណ្ដាញសង្គមនិងទី 2 ការធ្វើ Robotics យុវតីរូបនេះបន្ថែមទៀតថាសម្រាប់ការប្រកួតមនុស្សយន្តអន្តរជាតិក្នុងកម្មវិធី First Global Challenge 2024 នេះក្រុមរបស់ខ្លួនបានរំពឹងទុករួចជាស្រេចហើយនៅមុនការប្រកួតថានឹងអាចទទួលបានចំណាត់ថ្នាក់ណាមួយនៅក្នុងចំណោមចំណាត់ថ្នាក់លេខ 1 ដល់លេខ 3 ការរំពឹងទុកខ្ពស់នេះមនីរាជបានបញ្ជាក់ទៀតថាគឺដោយសារតែក្រុមរបស់ខ្លួនបានរៀបចំរួចជាស្រេចនៅលើការបង្ហោះផ្សព្វផ្សាយអំពីក្រុមរ៉ូបូតិកនិងរ៉ូបូតក៏ដូចជារ៉ូបូតដែលបានរៀបចំជួសជុលកែច្នៃនិងសាងសង់ឡើងវិញដោយភាពច្នៃប្រឌិតខ្ពស់ សិស្សថ្នាក់ទី10រូបនេះបញ្ជាក់បន្ថែមថាការរៀនសូត្រពីការប្រកួតមួយនេះក្រុមរបស់កម្ពុជាបានសហការគ្នាល្អក្នុងការបំពេញការងារនិងរួមគំនិតគ្នាបានល្អដោយមានគោលបំណងរួមតែមួយគឺការចូលរួមប្រកួតដើម្បីយកជ័យលាភីជូនប្រទេសកម្ពុជាលើពីនេះក្រុមកម្ពុជាបានរៀនសូត្រអំពីភាពជាអ្នកដឹកនាំមានការបែងចែកតួនាទីនិងពេលវេលាព្រមទាំងចេះសម្រេចចិត្តក្នុងការជ្រើសរើសគំនិតល្អៗ មនីរីបន្ថែមទៀតថាសម្រាប់បញ្ហាប្រឈមក្នុងការចូលរួមប្រកួត Robot First Global Challenge 2024នៅប្រទេសក្រិកនេះគឺមានច្រើនដែរព្រោះដោយសារតែលើកដំបូងរបស់សមាជិកក្រុមដែលមកពីសាលាខកៗគ្នាទទួលបានវប្បធម៌នៃការរៀនសូត្រខកៗគ្នាមានគំនិតខកៗគ្នាដែលនាំឲ្យមានការជំទាស់គំនិតគ្នាប៉ុន្តែនៅតែសម្របខ្លួននិងស្វែងរកដំណោះស្រាយបានក្នុងនោះអ្វីដែលជំរុញទឹកចិត្តពួកគេក្នុងការប្រកួតបើទោះបីជាមានឧបសគ្គក៏ដោយគឺចង់ឲ្យក្រុមខ្លួនក្លាយទ
កតាជំរុញឲ្យក្រុមខ្លួនចូលរួមប្រកួតនៅក្នុងកម្មវិធី First Global Challenge 2021 នៅប្រទេសក្រិចនេះគឺដោយសារក្រុមខ្លួនបានដាក់ពាក្យនៅក្នុងកម្មវិធីដែលអតីតសិស្ស E2 STEM នឹងជួយបង្វឹកសិស្សវិទ្យាល័យក្នុងការចូលរួមប្រកួតរ៉ូបូតនេះយុវតីរូបនេះបន្តថាក្រុមរបស់ខ្លួនក៏មើលឃើញអំពីគំរូភាពរបស់សិស្សច្បងនៃសាលា E2 STEM ដែលធ្លាប់ចូលរួមប្រកួតកម្មវិធីនេះពីមុនមកព្រមទាំងមានការជួយជ្រោមជ្រែងពីលោកគ្រូអ្នកគ្រូផងដែរ
Rì ai cả ta đã chùm rôn ở cổng rồi bọc lũn từ tuần bàn chùm nạch nạ lệch bì ní cứ đại xa tại cả cổng trò bì cổng sở chú bông đại chi ở tay tạ sở y thu stem cả chùm rôn bì lục rú nạc rú nâng cả khất khám prang prang ở rồi bọc xa mạch chất cổng tình ọc nì. Lớp bì ní bà xân bà khí miên cả riêng chăm tục chùm môn cả mình thơ tam nạ đặc nóm rư sử đạp bằng cọp cả nai nóm rồi bọc lục rú nạc rú nụ cổng nâng mình ai từ tuần bàn chê lệch bì ní lạy. Bàn tò bì chọp cả bà cốt dù vật tay rụp ní riêng bàn nâu phân hạt cùng nạch thamay thamay First Global Challenge 2024 nước One Globals, One Alliance đại miền này thái dương mình trầm tại thưa các nông prate luôn ái nội tế cứ trở tại thưa các chim muôn nông trong prate sen tiết phong đại cô chim riệp chôn thác cam vịt thì ní ban chờ rơ pành hà prathan đại bị phục lô công phong tại chùa prate mộc thưa chi prate nập bát xâm lập sa sa nô sa rùm khnhi thưa các nghĩa chỉ cấm nằm bách sang song robot muối đại chỉ ca priệp prate đôi tên nông đầm nó sải đại prate nập bát prathan ní sa đại chùa rùm cam vịt thì ní trở tại chia sa công phong sắc sa thạ ti bầm bốn tị đắp nâng tị đập mùi sa đại miền chôm này đắng khang phai robot khla khla ឬມັນមានប័ណ្ណពិសោធន៍សោះអាចចូលរួមបានដូចជាមានចំណាប់អារម្មណ៍ខាងផ្នែករ៉ូបូតការស្រាវជ្រាវការគ្រប់គ្រងបណ្ដាញសង្គមនិងសកម្មភាពជួយសហគមន៍ អាហារូបករណ៍ថ្នាក់បរិញ្ញាបត្រ15កន្លែងនៅសាកលវិទ្យាល័យអាមេរិកខាងភ្នំពេញឆ្នាំសិក្សា2024-2025រីកាដោយកញ្ញាសុផានី ឱកាសសិក្សាអាហារូបករណ៍ថ្នាក់បរិញ្ញាបត្រចំនួន15កន្លែងនៅសាកលវិទ្យាល័យអាមេរិកខាងភ្នំពេញហៅកាត់ថា AUPP សម្រាប់ឆ្នាំសិក្សា2024-2025អាហារូបករណ៍ផ្តល់ជូនការសិក្សាក្រោមកិច្ចសហប្រតិបត្តិការរវាងសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញនិងសាកលវិទ្យាល័យអាមេរិកខាងភ្នំពេញរយៈពេលសិក្សាបួនឆ្នាំ ជំនាញដែលអាហារូបករណ៍ផ្តល់ជូនរួមមានបរិញ្ញាបត្រធុរកិច្ចបរិញ្ញាបត្រទំនាក់ទំនងអន្តរជាតិនិងការទូតបរិញ្ញាបត្រនីតិសាស្ត្របរិញ្ញាបត្រប្រព័ន្ធសវត្ថិភាពអ៊ីនធឺណិតបរិញ្ញាបត្រហេដ្ឋារចនាសម្ព័ន្ធឌីជីថលនិងបរិញ្ញាបត្របញ្ញាសិប្បនិម្មិតលក្ខខណ្ឌក្នុងការជ្រើសរើសអាហារូបករណ៍ផ្តល់ជូនបេក្ខជនទាំងអស់នឹងផ្តល់អត្ថប្រយោជន៍សម្រាប់បេក្ខជនមានជីវភាពខ្វះខាតបេក្ខជនត្រូវមានសញ្
ដែលបានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យអាមេរិកខាងភ្នំពេញជាមួយគ្នានេះបេក្ខជនត្រូវឆ្លងកាត់ការធ្វើតេស្តភាសាអង់គ្លេសគណិតវិទ្យានិងរូបវិទ្យាគណិតវិទ្យាប្រវត្តិវិទ្យាសម្រាប់មុខវិជ្ជា IT ឬគណិតវិទ្យានិងប្រវត្តិវិទ្យាផ្សេងៗហើយការធ្វើតេស្តនេះនឹងរៀបចំដោយ AUPP និងឆ្លងកាត់ការជ្រើសរើសដោយក្រុមការងារកម្មវិធីសាប្រុសក្របពូជនៃសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញគូជម្រាបជូនថាបន្ទាប់ពីចេញលទ្ធផលអាហារូបករណ៍បេក្ខជនចិលភីត្រូវបង់ថ្លៃសេវាកម្មរដ្ឋបាលនៅសាកលវិទ្យាល័យដោយផ្ទាល់ចំនួន ត្រូវភ្ជាប់ឯកសារចាំបាច់មួយចំនួនដូចជាពាក្យសុំអាហារូបករណ៍មួយច្បាប់ជីវប្រវត្តិសង្ខេបដែលមានបិទរូបថតថ្មី4គុណ6មួយច្បាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬឯកសារបញ្ជាក់ដែលមានតម្លៃស្មើមួយច្បាប់ឬតារាងប្រកាសនីតិរបស់ក្រសួងអប់រំយុវជននិងកីឡាមួយច្បាប់ឯកសារបញ្ជាក់កម្រិតភាសាអង់គ្លេស IELTS6.2 ដែលមានសុពលភាពមួយច្បាប់សៀវភៅគ្រួសារឬអត្តសញ្ញាណប័ណ្ណថតចម្លងមួយច្បាប់រូបថតថ្មីថតពីមុខគ្មានវ៉ែនតានិងមានផ្ទៃខាងក្រោយពណ៌សចំនួន 3 សន្លឹក ចាប់ទទួលពាក្យពីថ្ងៃផ្សាយដំណឹងរហូតដល់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2024ព្រឹទ្ធសភាមេត្រីជាបន្តនាងខ្ញុំសូមជម្រាបជូនលោកអ្នកអំពីព្រឹត្តិការណ៍កីឡានិងកំសាន្តអគ្គលេខាធិការរងសហព័ន្ធកីឡាវាយកូនឃ្លីលើតុកសំណូមពរឲ្យបណ្ដាក្លឹបរាជធានីខេត្តគួរចម្រាញ់យកធនធានឆ្នើមចូលរួមប្រកួតកីឡាជាតិ លោកហេងសុគិតអគ្គលេខាធិការរងសហព័ន្ធកីឡាវាយកូនឃ្លីលើតុកបានគូបញ្ជាក់ថាកិច្ចមកដល់ពេលនេះរាជធានីខេត្តចូលរួមបានចុះឈ្មោះបាន7ហើយដូចជារាជធានីភ្នំពេញខេត្តព្រះសីហនុកំពង់ឆ្នាំងខេត្តកោះកុងស្វាយរៀងក្រសួងមហាផ្ទៃនិងក្រសួងការពារជាតិសម្រាប់វិញ្ញាសាដាក់ឲ្យប្រកួតប្រជែងមានចំនួន4មានដូចជាវិញ្ញាសាប្រកួតឯកតជនបុរសឯកតជននារីវិញ្ញាសាប្រកួតវាយកូនិងវិញ្ញាសាប្រកួតជាក្រុមបុរសការប្រកួតកីឡាជា
ក្រសួងអប់រំយុវជននិងកីឡានៅរុស្ស៊ីថ្ងៃទី9បានប្រកាសថាគណៈកីឡាករកីឡាករនីដែលជាប់ជ័យលាភី២ចំណាត់ថ្នាក់លេខ១ដល់លេខ៣មានជម្រើសជាប់ជាកីឡាករជម្រើសជាតិវឹកហាត់បំពន់ដោយសហព័ន្ធត្រៀមចូលរួមក្នុងព្រឹត្តិការណ៍កីឡាអន្តរជាតិនានាបាទការប្រកួតនេះដែរយើងជ្រើសរើសហ្នឹងគឺជ្រើសរើសយកលទ្ធផលចុងក្រោយសម្រាប់ ແລະອາດງ່າຍក្រោយយើងប្រមូលផ្ដុំជាតាមរាជធានីខេត្តសម្រាប់កីឡាបោះគាត់នឹងឲ្យខេត្តមួយមួយមានលទ្ធផលល្អសម្រាប់កីឡាកីឡានឹងមានសម្រាប់មានកីឡាករកីឡាការនីល្អសម្រាប់ខេត្តឬក៏ពេលដែលគាត់ប្រកួតបានលទ្ធផលល្អយើងអាចគាត់ប្រមូលផ្ដុំពួកគាត់មកចូលហាត់
vật hát chia công trong đó chiến xâm rạp cây la vì công ty lợi tốc tờ nạc quân và dân về đại bàn lợi tập hóa hay nó miên vì lệch mũi đó lệch bay này dân trở hơi dân mong bổ mô phát đông chi vật hát chia công trong đó chiến và cũng đã dân mơ tê của xoa bọc quát và chạy cái tên này ca lên bọc quát nâng ca to su bọc quát giáng mạch cứ vì nấy trong cả vật hạt ấy chẳng hay lên cứ quạt miền bị chạy cái tê miền đông bị cầm nát anh đang ắt tại cho được bọc quạt cứ dương ai cho được châu chỉ cầm dương được chiến Akelikat Karong Sapon Kelavi Kungkli Lutok Ban Sumnompo Dol Origini Khat Jo Rum Chiang O Som Banchun Kelako Kelakarani Chnam Chnam Jo Rum Ka Prakut Dambai Oy Ka Prakut Min Ka Prakut Pcheng Khpu Chamrang Ban No Thun Thin Khlang Khlang Ning Chnam Chnam Chi Chmreu Samrap Sapon Chreu Yok Vok Hat Bompon Chi Kelako Kelakarani Chmreu Chiet Prakop Dai Kunaphiep Triem Pracheng Dandam Medai Pi Ka Prakut Anra Chiet Ninia Chun Chiet Metaphum សូមបញ្ជាក់ថាសម្រាប់កីឡាវាយកូនឃ្លីលើតុកប្រតិភូរាជនីខេត្តដាក់ពាក្យចូលរួមប្រកួតក្នុងព្រឹត្តិការណ៍កីឡាជាតិលើកទី4ក្នុងមួយខេត្តកំណត់យកត្រឹមដល់5នាក់កីឡាករកីឡាការិនីដល់2នាក់ប្រតិភូម្នាក់និងគ្រូវឹកពីរនាក់ដោយធ្វើការប្រកួតលើ4មីនាសាលោកពេជ្រសុផាន់ធានាថាពេជ្រសម្បត្តិមិនឲ្យមហាជនខកចិត្តនោះទេបើទោះបីជាទុំកិត្តិមានអាយឈូដល់ណាក៏ដោយទោះបីអាយឈូដល់ណាក៏ដោយគឺ ត្រៀមឲ្យពុកម៉ែបងប្អូនគូសុបាយចិត្តសូមអរគុណពុកម៉ែបងប្អូនដែលគាំទ្រដែលអង្គុយចាំទស្សនាតាមដានសម្បត្តិហើយដល់មកប្រកួតខំងលោកពេជ្រសុផាន់បាននិយាយដោយជំនឿចិត្តយ៉ាងមុតមាំជាទីបំផុតថាចំនួនរវាងពេជ្រសម្បត្តិតទល់នឹងកីឡាករជើងចាស់របស់ថៃទុំកិតិនៅលើសង្វៀនគ្រុឌអ្នកថ្ងៃសៅចុងសប្តាហ៍នេះ លោកនឹងមិនធ្វើឲ្យប្រិយមិត្តអ្នកគាំទ្រគុណខ្មែរជាពិសេសប្រិយមិត្តរបស់ពេជ្រសម្បត្តិខកចិត្តនោះឡើយបើទោះបីជាកីឡាករជើងចាស់ទុំកិតិមានបទពិសោធន៍និងវាយបែបអាយឃ្យូកម្រិតណាដល់ទីណាក៏ដោយចុះលោកទទួលស្គាល់ថាការប្រកួតនៅលើសង្វៀនលទ្ធផលអាចកើតឡើងគ្រប់បែបយ៉ាងទាំងអស់ក៏ប៉ុន្តែសម្រាប់ភាពជក់ចិត្តនៃការប្រកួតលោកធានាថាពេជ្រសម្បត្តិនឹងមិនធ្វើឲ្យប្រិយមិត្តពុកម៉ែបងប្អូនអ្នកគាំទ្ររប
mơ sang bên cột sập đá này, bên sập bản nhớ, rồi chụp đại cụ chắc hơi nhé, cái chân nhập lâu cá cứ tôm cái tiện luôn đấy. Vâng. Giờ mày đây là cụ cá, tìm khuôn bao sập bản ấy hay ai mơ khơi nhà mày đây sập đá cao của khuôn nó ngủ. Sập mèo cá của khuôn đấy, sập mèo sập bát cứ nhưng còn đập siêu diêm phơi mà nói bông mai bông bông khổ nó. Tại sập mèo tôm tí, nhưng đang ngay còn mà bà khuôn sọc hôm mai pì đồ ngay. Hay là đập khó con sơi sờ bài chết đấy. Hay có chia một phết cả là bây giờ như em trên nào là lấy sơi nó phê cả là ai chiu chôn lớn bờ mắt thế chớn chụp cả là để ai chiu những con bò bay quay rồi mấy người có đâu nên không được chia thom là chặt lái đây nó ô xử lý coi chăng này ô xử lý ở can tư nó tha vì còn tôi thì còn tao đó nó ọt vì lời nó mà còn vì sọc máy phải thì kiếm cái này tôi mày không coi vâng chưa chuyện ha sầm bát cọt nâng như là sao đâu mất tức muốn luồng muối nữa tao là sai của bát trang lại còn phịch hai thay bạc cuốn đấy còn ai sao đau mà nữa luôn á phía trên đây cứ sai từ lơ sọc phía về sọc phía vâng đây thì em hãy cho tha nhóm cứ mọi bộ mày mà bồn fan ở nhà control khổ của nó này tôi bây ai chu đòi mà đòi triem ơi bố mẹ bà con phụ sบาย chất đập lục tu hạ bên đôi chi đặng chất đặng cai mên tên สําหรับ ca bà con nên mình chong ơi sมัติ quật thưa ơi tọt chất nẹ con trô hạt ấy lục đối sao ta mên cả ta ấy xong đây chúng mình chong ơi sมัติ quật plot ca bà con đi tiệt สําหรับ ổng គឺ cô đa nó ca bđo của ổng គឺ ổng bđo yu bchon ổng đai bà cuộc chênh bchan tiệt nó bê đong ca bà cuộc គឺ ổng tiêm chi chơi chmnh khlang muốn chụp khnien nó thay sau trong sập đá này bị sầm bạt thọp bả to tôn nâng tung cái tị mà đong rồi ta hái cà phê ầm lòng trong chăn nằm pi pon mà phây bấy nó lơ từ đây prote Australia đã bị sầm bạt bàn chàng tận tụ cái là có trường trà rụm nỉ giờ nào cái đây muốn tổ tua yoga song sắc bị sầm bạt nó sập đá này tung cái tị thọp phơi đầm ná một căn song viên cun không ai pi lợt rồi một hái còn tại kê nó mình to score bịa tha nẹt nó lái đòi chàng tận tụ Kimbora rụm nâng thôn bản nà
Nhưng nghiêm mục chập ở rộng chỉ mùi nâng bởi tất cả cầm sàn vinh bởi đóng, ân lạc kà nà kà rai chọp top 10 Miss Cosmo, bần to đa mốt ai càng vị thi Việt Nam Next Gen Fashion. Bắt tu bay chiêm Miss Cosmo Cambodia pi pon phai buôn kinh nhà ân lạc kà nà bàn bằng chọp chỉ mùi nâng phía được cách Miss Cosmo, nâng bàn chiên cho tự đo top 10 hỏi của vật mến, tại tìm xa ca nghe được bàn niêng mần toàn bàn bằng chọp nâng lời tế, đòi niêng miên ca bằng hành đa mốt nơi tính nước tiệt phòng. Bần to bị chọp phía được cách Miss Cosmo pi pon phai buôn phía liêm lạc kà nà lăng dồn hót trật lọc một khmai mùi plét, đâm bay một ai cầm lăng chất nẹ sợi âm sự quân thiết nâng bị sự thiê rí, đại chú bánh hà thông nơi protect cầm nạt sân, hỏi có trật lọc từ vinh. Các vị thí ngay tìm Z fashion đòi xin lệ sầm liệt bóng phép bị chốt, rồi bọn nẹ chân ai mốt đồn lập bay nơi bởi tới Việt Nam. Nơi khả nông cao vị thi Việt Nam Next Gen Fashion Area 1 miền cao promo của đông nẹ chân ai mốt đồ với khmết 37 nẹ, mộc bị xa con chiên lai lập bay lập bánh tù tiền bởi tới. Việt Nam Next Gen Fashion bằng hai mốc chứa mùi nâng ca ra chân áp, rồi cọp đòi miền phép chân ai bởi đất phát nâng tiện chất nẹ mờ. Rồi mắt chứa tìm mẹ trầy nơi khả nạp bên ní bị cao vị thi xôn xâm rạp mùi phát sân. Và công bình mật mật căn vẹn tí bí nơi cao vị thi bà tạc cao bà chăm tháng ngày nâng khả nông vẹn đi phần đáy. Lúc này nâng bàn chỉ riêng nơi bọt xâm phía chìm mùi ai gắt đám chìa chàn bò rị bố. Đây bí ca đặc nôm cổ rộng một tốp xong bình rồi bọt Campuchia, chì chú bố tới căn khát chọc bà rùng đang đầm bếp sắp xay đầm bán tí cho. Xong cổ rộng nâng trong này cái chân đang cầm phong tam đàn tôi xin tôi này cái chân nơi khả nông ngay đi cổng một tốp xong bình Campuchia được nôm đòi ai cả đám chia chăn bờ bố rõ lệ khả tí cá nâng chính nẹ nôm bị cổ xuống qua đầm biến nâng thuốc đầm ná cầm sáng tới càng đầm bón phung phía ấy sáng này bà rì chinh ở trạng Campuchia đã chia đầm bón tích cho đầm biến sạc đàn nộp bồ mùi trong đằng thả tá mùi hai đầm ấy bán chia cổng một tốp xong bình Campuchia thuốc đầm ná tới càng đầm bón phung phía ấy sáng này Campuchia nút em lấy nít dương tự chúc cho mùi nâng ai cả đám chia chăn bờ bố đã chia bờ thiên ក្រុមដឹកនាំក្រុមម៉ូតូផ្សំប្រេងកម្ពុជាទាំងអស់គ្នាមើលទៅឯកដាមចាសុខសប្បាយជាទេឯកដាមបាទសុខសប្បាយចាតាមរយៈទឹកមុខឃើញថាសប្បាយចិត្តតែម្ដងចាបាទព្រោះអីមានពេលខ្លះយើងជិះម៉ូតូឲ្យលេងតាមតំបន់ជនបទតាមអីទៅយើងសប្បាយចិត្តតាមនឹងដែរបាទអាយដាមថាតើមូលហេតុអ្វីដែលជំរុញឲ្យអាយដាមដឹកនាំនៅក្រុមម៉ូតូផ្សងព្រេងកម្ពុជាធ្វើដំណើរទៅកាន់ភូមិភាគឥសានតាមពិតទៅនៅក្នុងដំណើរនេះគឺយើងមានចំណុចពីរទី1គឺយើងចង់ទៅរស់នៅជាមួយនឹងប្រជាជនបាទយើងទៅដល់ខេត្ត4បានន័យថាក្នុងមួយខេត្តយើងសម្រាប់មួយយប់មួយយប់មួយថ្ងៃអញ្ចឹងយើងប្រឹងប្រើជីវិតពួកយើងរស់នៅជាមួយប្រជាពលរដ្ឋនៅតាមតំបន់នោះដើម្បីឲ្យដឹងអំពីប្រក្រតីភាពនៃជីវិតរបស់ប្រជាជននៅនៅបាទអានោះសំខាន់បាទសំខាន់អញ្ចឹងហើយបាននាំគួយគួយកូនកូនជិះម៉ូតូទៅលេងអញ្ចឹងទៅបាទហើយចំណុចមួយទៀតគឺវត្ថុអំណងគឺពង្រៀនគាត់ឲ្យគោរពច្បាប់ចរាចរណ៍បាទហ្នឹងគឺចំណុចទីបាទដែលយើងបានយើងបើកបរគ្នាតិចគ្នាច្រើនក៏ដោយយើងគោរពច្បាប់ចរាចរណ៍បាទអញ្ចឹងធ្វើដំណើរទៅហ្នឹងមានប្រធានក្រុមហើយមាននៅពីក្រោយហើយពូបើកឃ្លាំមើលតាមម៉ូតូទាំងអស់ហ្នឹងដើម្បីឲ្យគាត់គោរពច្បាប់ចរាចរណ៍អានេះវាជាលំហាត់មួយដែរបាទចំពោះដំណើរកំសាន្តលើកនេះថាតើមានម៉ូតូផ្សងព្រេងកម្ពុជាប៉ុន្មានដែលចូលរួមនៅក្នុងដំណើរកំសាន្តនេះហើយតើមានសមាជិកប៉ុន្មានអឺបើតាមចំនួនម៉ូតូគឺជាង30គ្រឿងបាទហើយម៉ូតូខ្លះម្នាក់ឯងម៉ូតូខ្លះ2នាក់បាទភាគច្រើនចានពី2នាក់បាទអញ្ចឹងទៅយើងមិនទាន់ប្រតិបចំនួនប្រមាណទេចាំមើលនៅតាមផ្លូវនៅអីទៀតបាទអញ្ចឹងយើងជួបគ្នាតាមផ្លូវរហូតបាទប៉ុន្តែលើសពី40នាក់បាទពីព្រមម៉ូតូ30គ្រឿងជាង30គ្រឿងហើយយើងគិតថាម៉ូតូមួយមែនអត់ព្រមយើងថាលើសពី40នាក់ហើយយើងទៅរស់នៅហ្នឹងគឺយើងមិនរស់នៅសន្តាគមមិនរស់នៅផ្ទះសំណាក់អីទេយើងទៅដល់យើងបោះតង់យើងបោះតង់ហើយបើសិនបើភ្លៀងបើសិនបើអីជាក់ស្ដែងយើងទៅបោះតង់តាមផ្ទះអ្នកភូមិផ្ទះអីយើងទៅបាទដើម្បីរស់នៅឲ្យវាសុខជាមួយប្រជាជនមួយភាពបរិបទហើយដើម្បីឲ្យដឹងថាតើពីប្រលប់ដល់ភ្លឺពួកគាត់ធ្វើអីបាទអញ្ចឹងប្រជាពលរដ្ឋនៅជនបទគឺប្រលប់ឡើងគាត់រៀបចំកិច្ចការងារផ្ទះគាត់បើពីដើមវិញគឺដឹកគូចូលក្រលចូលអីរៀបចំទៅទៅហើយប្រលឹមឡើងគាត់ភ្ញាក់ពីព្រឹកគាត់ធ្វើប្រកបរបបផ្សេងៗទៅតាមជីវិតពួកគាត់អ្នកចំការអាយក្រុមជា
ជាធម្មតាហើយជាទូទៅគឺថាក្រុមម៉ូតូផ្សងព្រេងកម្ពុជាតែងតែធ្វើដំណើរទៅតាមតំបន់រមណីយដ្ឋាននានាហើយទន្ទឹមនឹងនោះក៏បានធ្វើការផ្សព្វផ្សាយដល់ពីតំបន់ទេសចរផ្សេងៗតាមរយៈផេករបស់ក្រុមម៉ូតូផ្សងព្រេងកម្ពុជាផងដែរថាតើដំណើរកំសាន្តលើកនេះក្រុមម៉ូតូផ្សងព្រេងកម្ពុជានឹងធ្វើការផ្សព្វផ្សាយយ៉ាងណាចែករំលែកយ៉ាងណាដែរចំពោះដំណើរផ្សងព្រេងរបស់ខ្លួនទៅកាន់បងប្អូនប្រជាពលរដ្ឋ ដំណើរផ្សងព្រេងរបស់ក្រុមម៉ូតូយើងនេះមិនមែនត្រឹមតែសម័យខ្លួនយើងទេទីមួយគឺយើងចូលរួមផ្សព្វផ្សាយអំពីវិស័យទេសចរទីពីរយើងតែងតែទៅទីណាគឺយើងគិតអំពីបរិស្ថាននៅទីនោះបាទបើទោះបីយើងញ៉ាំយើងអីមិនប៉ុន្តែយើងសំអាតអីទាំងអស់បាទយើងចេញមកអញ្ចឹងវាមានសារពីរនៅពេលយើងទៅដល់តំបន់ រមណីយដ្ឋាននានាជាមួយសហគមន៍អីគឺមានសារពីរទីមួយគឺយើងផ្សព្វផ្សាយឲ្យដឹងអំពីសក្តានុពលនៃទេសចរធម្មជាតិបាទហើយទីពីរយើងផ្សព្វផ្សាយអំពីបរិស្ថានបាទហើយអ្វីដែលសំខាន់មែនទែនគឺបញ្ហាទេសចរនេះបងប្អូនជាមិត្តថាវាជាសក្តានុពលមួយហើយយើងបង្ហាញនៅបញ្ហាជាច្រើននៃសង្គមកម្ពុជាទីមួយគឺដោយសារសន្តិភាព ទីពីរដោយការការអភិវឌ្ឍទីបីប្រកបដោយភាពជីវិតប្រជាជនរស់នៅតាមតំបន់នោះហើយឥឡូវនេះគឺមែនទែនទៅយុវវ័យបាទយុវវ័យក៏ចូលចិត្តប្រើពាក្យថាសាកថ្មជីវិតអញ្ចឹងបានន័យថាពួកគាត់ការងារច្រើនបាទសូម្បីតែខ្ញុំក៏អញ្ចឹងដែរការងារច្រើនអញ្ចឹងមានពេលវេលាខ្លះគឺខ្ញុំត្រូវចេញពីទីក្រុងបាទពីព្រោះយើងទីក្រុងកម្ពុជាបច្ចុប្បន្ននេះភ្នំពេញបច្ចុប្បន្ននេះ យើងជឿជាប់ហើយគឺពីដើមវាធ្លាប់តែឃើញប្រទេសជិតខាងទេវាស្ត្រេសនិងចរាចរណ៍វាស្ត្រេសនឹងការងារផងប៉ុន្តែនៅពេលបច្ចុប្បន្ននេះគឺភ្នំពេញដូចគ្នាដែរអញ្ចឹងមិនថាអ្នកមានម៉ូតូមិនណាមានអ្នករត់មានរថយន្តនេះគឺភ្នាក់ច្រើនគឺឲ្យតែចុងសប្តាហ៍ហើយប្រសិនបើមានថ្ងៃបុណ្យទានទៀតផងគឺចេញពីទីក្រុងហើយបាទទៅរកធម្មជាតិអញ្ចឹងឥឡូវនេះគឺដោយសារយើងវាភាពស៊ីវិល័យការងារចង្អៀតហើយក្របខ័ណ្ឌរយៈនៅទីក
chiết mà. Ủa, chạy à? Ôn sao sợi chiết thế? Sao sợi bài bông? Chạy, mấy chuối đâu? Nhóm ចាំជំរុញដូចគ្នាអូននៅក្នុងថ្ងៃនេះតាក្រុមម៉ូតូផ្សងព្រេងកម្ពុជានឹងធ្វើដំណើរកំសាន្តទៅកាន់ខេត្តណាខ្លះដែរតើ4ខេត្តបងយើងទៅក៏ចេះស្ទឹងត្រែងរតនគិរីយើងប្រជុំនៅមណ្ឌលគិរីប្រជុំនៅមណ្ឌលគិរីថាតើអូនមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលបានធ្វើដំណើរកំសាន្តទៅកាន់តំបន់ដែលបានរៀបរាប់អំពីនេះរំភើបបងសប្បាយចិត្ត ព្រោះលើកនេះនឹងអាចផ្សព្វផ្សាយឲ្យទៅលំទូលាយជាងមុនទី1ពីសក្តានុពលនៃតំបន់ទេសចរយើងទាំង4ខេត្តហ្នឹងភាគច្រើនខ្ញុំគិតថាបងប្អូនយើងភាគច្រើនគាត់អត់សូវទៅទេអញ្ចឹងខ្ញុំសង្ឃឹមថាតាមរយៈការផ្សព្វផ្សាយនេះបងប្អូនយើងនឹងមានការចូលរួមទៅលេងទៅមើលឲ្យបានឃើញថានៅក្នុងយើងមានការអភិវឌ្ឍអីខ្លះ ប្រិមត្តជាទីមេត្រីនៅគណៈពេលនេះកម្មវិធីព្រឹត្តិការណ៍ប្រចាំថ្ងៃក៏បានឈានដល់ទីបញ្ចប់នាងខ្ញុំសរិទ្ធលីកានិងក្រុមការងារសូមអរគុណសូមគោរពលា